ណែមកមកធំមើលមើលហ្នឹងតាមមកតាមមកជិតមកអាឡុងអាឡប់នេះហ្នឹងមកទៀតអឺទឹកនេះបីសសបាទបិទសិនអត់បិទសិនកុំឲ្យឃើញកម្មវិធីនេះទេអើថតមើលរូបរាងច្បាស់ហ្នឹងច្បាស់ណាស់ថតមួយមួយបាទណែឆាតឡើងណាមើលហាក់មកជិះមិនវិញអញក្រៅលោហៈកកក្រហមនេះឡងតាមពីអញណាទុកទៅវិញរំលងលឿនទៅមកឡងឡាបើយើងឆាតដើរដើរយូរឆ្លាស់ខ្លាំងឆាតលឿនThank you.
Đây các bạn nó kết hợp. Này đây. Cái xôi chim xôi. Dạ không. Thank you.